ារម្មណ៍ថាអៀនសំបីតាប៉ែដែលប៉ែដឹកយើងឈឺអញ្ចឹងហើយទៅដល់ប៉ែត្រូវស្ទាបអីដាក់អាប៉ែស្ទាបទៅបានទេអូប៉ែប្រុសទៀតអូអូយនឹងអូយក្នុងនេះមកចាអៀនអៀនតែតែតែយើងអៀនតែយើងហៀប្រាប់ប៉ែអត់ប្រាប់ខ្លួនដើម្បីសុខភាពរបស់យើងតែយកដែរទៅប៉ែត្រង់យើងមែនតើដែរឈឺឯងអត់ដែរឈឺស្រងទៀតឆ្លាប់តែម្ដងគាត់ទៅក្អែបខំទៅនឹងគេប្រាប់ថាខ្លាចឈឺខ្លាំងអញ្ចឹងទៅចាក់ចាក់ថ្នាំម្ដងនឹងគាត់តាំងពីទូចដល់ធំនិយាយទៅខ្លាចមកសំណាងដែរដែរអត់ដែរចេះអត់អត់ចេះឈឺផ្ដេសផ្ដាសណាចាអញ្ចឹងសម្រាប់រមនីស្ដាប់ដែរអត់ចង់មានបញ្ហារោគស្ត្រីមិនថារមាស់ឬប្រសិទ្ធឬក៏គ្មានក្លិននៅចំណុចសំខាន់ព្រោះតែធ្លាក់សមានក្លិនហ្នឹងមែនតើបាទចាក់ខែគឺរមាស់ហើយមានក្លិនអញ្ចឹងលោកអ្នកអាចយក Lady Serum បតមតនរយកពោះវាជារូបមន្តសម្ងាត់មកពីវិជ្ជាសាស្ត្រដែរអញ្ចឹងព្រមនីស្ដាប់អាចតាក់ទងមកកាន់លេខទូរស័ព្ទរបស់ KW Lady Serum 0772223361 0772223361ចាំមីលមួលមីលមួលថៃណោះចាកូនមួយឯណាលមីលមួលទាំងអត់ទាន់តែកាន់គូបតា MC+X ចុះឡើយនេះគូបតាមានផលិតផលថ្មីក៏ប៉ុន្តែក៏មានរបស់คล้ายๆដែរណាចាអញ្ចឹងដើម្បីងាយចំណាំ NC+X គឺមានត្រាឆាងជាសញ្ញាសម្គាល់ហើយគេធានារយៈពេល3ឆ្នាំកម្លាំងខ្លាំងហើយប្រើបានយូរបើនិយាយពីសម្បកវិញសម្បកខាងក្រៅគឺធានារហូតហើយនឹងមានគ្រឿងបន្លាស់គ្រប់គ្រាន់ហើយគេមានដឹកជញ្ជូនដល់ផ្ទះរបស់អតិថិជនសូមអញ្ជើញទៅក្រុមបណ្ដាភ្នាក់ងារគូវេតាដែលនៅជិតផ្ទះរបស់លោកអ្នកគូវេតាធ្វើឲ្យការងារកសិកម្មកាន់តែប្រសើរឡើងចា៎ឥឡូវក៏បន្តទៅខាងមូលជូឡាគឺជាឆ្នាំដ៏ថ្មីសម្បារដែលនាំចូលមកពីប្រទេសថៃសម្រាប់លោកអ្នកដែលគាត់មានអាការៈថ្មីឈឺថ្មីឈាមតាមចានថ្មីឬមួយករៈស៊ីថ្មីក៏ផ្លេចជាមួយនៅឆ្នាំដ៏ថ្មីមូលជូឡាចា៎លោកអ្នកដែលគាត់ចង់បានក្លិនមាត់ប្រហែលអីហ្នឹងចាអាចប្រើជាមួយនឹងខ្ញុំដល់ថ្មីមកជូឡាបានវិធីប្រើគឺប្រើតែម្ដងតែប៉ុនក្របពុតប៉ុណ្ណោះលោកអ្នកដែលគាត់ត្រូវការទិញយកទៅលក់បន្តតែកតើលេខទូរស័ព្ទបានគឺលេខ012 816671 012 816671សូមស្នួរស្នេហាមួយសិនមកពីខាងប្រិមិត្តអត់ទេអូបអូនស្នេហាចរាចរណ៍ចាខ្ញុំវាមានប្រិមិត្តតេតើមកដែរចាតើអូនចាពីខាងមកប្រុសគាត់ថាស្ទះចរាចរណ៍ខ្លាំងនៅស្ទឹងមានជ័យអើខណ្ឌសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដែលសាឡាធំហ្នឹងចតពេញតែផ្លូវចឹងធ្វើឲ្យស្ទះចរាចរណ៍ខ្លាំងហើយស្ទះឡើងមួយម៉ោងជាងអត់បាត់ស្ទះហេចានៅចិត្តនឹងមានប្លីដែរប៉ុន្តែគាត់អត់ធ្វើការអីហ្មងចាធម្មតាអូនប្លីគាត់នៅនឹងនៅហើយប៉ុន្តែសំខាន់ឡានធំគាត់ទៅហាមឃាត់មិនកើតចាឡានខ្លះ VIP អីចឹងទៅនឹងឯកន្លែងហ្នឹងក៏អាសាគាត់ស្ទះចរាចរណ៍ចឹងអត់អីលពូសមត្ថកិច្ចជួយសេរីមើលទៅឡានណាដែលមិន VIP លពូជួយបញ្ជាចេញក្រៅចាមក VIP ក៏នៅក្នុងនៅបន្តទៅមិនដឹង VIP អីនៅដល់ថ្មនេះទេប្រហែលជាខ្លៃហើយ VIP ហើយយកពាក្យថា VIP VIP វាពិសេសចាដឹងហើយពិសេស VIP អត់មានម៉ោងចេញចូលទេ VIP ក៏គេមានម៉ោងរបស់គេដែរមានម៉ោងតែម៉ោងគេពិសេសចាខាងនោះថាគាត់ចូលតាំងពីព្រឹកតែចេញអត់រួចអីចឹងទៅចាដឹងហើយអរគុណតោះឥឡូវសូមសនួរគ្រូសាមួយសិនមិញបងអូនស្រីគាត់តាក់ទើមកគាត់ពងធ្វើការនៅក្នុងក្រុងចាហើយគាត់តាក់ទើមកហ្នឹងគឺជួបមួយប៉ូលីនហ្មងចាព្រោះប៉ូលីនអ្នកពិសេសចង់ក្រោយសម្រាប់គាត់ណាព្រោះដោយសារតែគាត់នឹងប្រាប់ថាគាត់នឹងរៀបការជាមួយប្តីរបស់គាត់បានយូរដែរប្រហែលជា5 6ឆ្នាំដែរហើយបានចំណងដៃកូនផោះមួយអាយុ3ខួបហើយកូននោះនៅជាមួយម្ដាយហើយចំណែកបងស្រីហេប្តីនឹងគឺធ្វើការនៅរាជធានីភ្នំពេញនៅផ្ទះជួលណាហើយប្តីនឹងគឺធ្វើការនៅខាងពលានយន្តហោះហើយចំណែកគាត់វិញគឺធ្វើការហោងចាក់តែគាត់ប្រាប់ថាប្តីរបស់គាត់នឹងគឺអត្តចរិតរបស់គាត់គឺចូលចិត្តដើរលេងចាទំនើងហ្មងណាវាថាមានប្រពន្ធតែធ្វើលក្ខណៈអត់ប្រពន្ធចាដើរលេងដាច់យប់ដាច់អីអូយចានិយាយពីថាអស់តោះហើយដល់ពេលអញ្ចឹងគាត់ធ្លាប់ៀបខឹងអញ្ចឹងគាត់ក៏បាយម្ដងហើយតែៀបគេមកលួងលោមអីអញ្ចឹងហើយណាមួយអាណិតកូនអីអញ្ចឹងទៅមនុស្សស្រីយើងវាចិត្តមិនដាច់ក៏ព្រមត្រូវរើហើយក៏ព្រមទទួលយើងមកវិញហើយមនុស្សព្រមម្នាក់ហ្នឹងក៏សន្យាថានឹងកែខ្លួនហើយឈប់ធ្វើអញ្ចឹងទៀតហើយដោយសមន់អីអញ្ចឹងកែខ្លួនកែខ្លួនណាតែចរិតនៅតែដដែលគឺនៅតែដើរលេងហើយមួយរយៈចុងក្រោយនេះគឺដើរលេងដាច់យប់ហ្នឹងគឺពីថ្ងៃហើយឥឡូវហ្នឹងគឺអត់ទាន់ចូលផ្ទះទេ
ឥឡូវនោះគឺនៅដើរលេងដដែលទេហើយប្រពន្ធដើររកក្រុមឃើញហើយគាត់លើលៀងលៀងពីអ្នកជិតខាងគាត់នោះគឺប្រាប់ថាប្តីរបស់គាត់នោះគឺមានតំណែងជាមួយមនុស្សស្រីដែលនៅប្លុកកន្លែងដែលគាត់ផ្ទះជួលរបស់គាត់នឹងចាហើយឥឡូវនោះបងស្រីតាក់ទៅមកគួរធ្វើម៉េចព្រោះគាត់ប្រាប់ថារាល់ថ្ងៃនោះគឺខំរកស៊ីមកអីចឹងគាត់ខំទិញម៉ូតូបងរលោះឲ្យប្តីរបស់គាត់អីចឹងណាតែឥឡូវប្តីរបស់គាត់លេងចិញ្ចឹមចរិតមកអញ្ចឹងទៀតគាត់លែងចង់ទទួលអីគាត់លែងចង់ទទួលហើយគាត់ចង់សួរថាតើគាត់គួរតែទៀមទាយកម៉ូតូនឹងធ្វើម៉េចបានយកមកបានអីចឹងណាព្រោះម៉ូតូចិត្តបងដាច់ហើយនៅរយៈពេលប៉ុន្មានខែនេះអត់ប៉ុន្មានបច្ចុប្បន្នហ្នឹងផងចាបើម៉ូតូដាក់ឈ្មោះប្តីបាញ់តែប្តឹងណាបើឈ្មោះប្តីម៉ូតូរបស់ប្តីតែថាចេះដាក់ប្តីហីមិនត្រូវចាចាពេលដែលយើងចង់កែអ្នកណាម្នាក់ណាយើងព្យាយាមកែឲ្យប្រសិទ្ធភាពមែនទេក៏ប៉ុន្តែបើកែគេឲ្យគេអត់កែត្រូវកែអ្នកណាគេកែខ្លួនឯងកែខ្លួនឯងកែខ្លួនឯងវិញម្ដងថាយើងដូចជាប្រើពេលវេលាជាមួយគេច្រើនពេកអត់ទេព្រោះគេថាមនុស្សសន្តានណាកែអត់ឡើងណាបើវាមកពីសិទ្ធិចិត្តបើចង់ថាវាមកតាំងពីអើយមកគឺជាមនុស្សដែលដើរលេងស៊ីចាក់ស៊ីផឹកណាចាយវាយអត់កឹកវាជាសន្តានរបស់គេមកដែលគេអត់កែគេអត់មានដួងចិត្តនៅក្នុងការកែដល់យើងទៅប្រឹងកែគេវាហត់ទៅណាអញ្ចឹងមានតែមកមើលខ្លួនឯងឡើងវិញថាយើងអាចស៊ូបានត្រឹមប៉ុណ្ណាបើយើងយល់ថាខ្លួនឯងអត់ស៊ូត្រឹមនឹងហើយក៏បើចាប់ធំនឹងទៅតែបើសិនជានៅមានចិត្តស៊ូហើយនៅចិត្តស្រឡាញ់ហើយគិតថានៅសល់បន្តិចទៀតចង់ជួយប្តីបន្តិចទៀតអាហ្នឹងក៏បងសម្រាប់ចិត្តតាមនឹងទៅតែបើសិនជាស្ដាប់មើលតាមអីដែលបងប្រាប់មកកាន់ ABC ហ្នឹងគឺស្ថានភាពវាពិបាកនៅក្នុងការកែមែនតើក៏ប៉ុន្តែកណិការក៏ចង់សួរដែរថាដើមដំបូងនៅពេលស្គាល់គ្នាស្គាល់ដែរណាអត់បានបញ្ជាក់ផងព្រោះអញ្ចឹងបងប៉ូលីននៅពេលដែលយើងស្គាល់គ្នានៅទីណាសបញ្ជាក់ឲ្យមនុស្សនឹងជាមនុស្សបែបណាយល់ទេឧទាហរណ៍ថាយើងទៅស្រឡាញ់គ្នាយើងស្គាល់គ្នានៅក្លឹបត្រូវទទួលស្គាល់មុនហ្មងថាមនុស្សម្នាក់នឹងចូលចិត្តការសបាយចា៎អញ្ចឹងគេនឹងទៅក្លឹបនៅពេលដែលគេពិបាកចិត្តឬជួនកាលមិនបែនចាំតែពេលពិបាកចិត្តទេគឺអ្នកខ្លះគឺគាត់អត់គិតចឹងហ្មងគឺគាត់រកធ្វើការពីថ្ងៃយប់ឡើងគាត់ដើរក្លឹបចឹងហ្មងហ្នឹងគឺជាជំរឿសរបស់គាត់ចឹងហ្មងហើយបើយើងហ៊ានយកមនុស្សម្នាក់នឹងមកនៅក្បែរខ្លួនយើងត្រូវហ៊ានទទួលអានឹងដែរហើយត្រូវកែពីចំណុចណាមកហើយការកែមនុស្សហ្នឹងមិនមែនងាយទេគេថាឆ្លាក់ថ្មឆ្លាក់បានណាចង់ថ្មហ្នឹងធំប៉ុណ្ណាថ្មហ្នឹងជាប់ស្អីក៏នៅឆ្លាក់បានដែរតែបើសិនជាឆ្លាក់មនុស្សឆ្លាក់អត់ចាញ់ទេណាចា៎តើកើតមកយ៉ាងម៉េចគឺវាយ៉ាងហ្នឹងឯងអញ្ចឹងអាស្រ័យលើបងខ្លួនឯងផ្ទាល់ថាស៊ូបានអត់បើស៊ូអត់បានទេបងក៏បញ្ចប់ទៅតែបើនៅចង់បន្តទៀតអាហ្នឹងបងត្រូវរកវិធីនៅក្នុងការជួយគាត់បន្តិចម្ដងបន្តិចម្ដងតាមដែលអាចធ្វើទៅបានតែគាត់ព្រមស្ដាប់បងដែរឬមួយក៏អត់អាហ្នឹងក៏ជាបញ្ហាមួយទៀតសូមការជួយគ្នាមិនស្ដាប់ឲ្យយើងចា៎ពីខាងបងសុភ័ណ្ឌឥឡូវជាស៊ូបងបាទមានសុបលិនហើយកណិការចាមានសុបងបាទមិញខ្ញុំចាប់ចំណុចដែលកណិការនិយាយថាឈ្មោះអ្នកណាអត់សំខាន់ឈ្មោះអ្នកណាទេដៃប្រពន្ធតែបងលោកលូតបើឈ្មោះប្តីប្រពន្ធថាស្អីបើឈ្មោះប្រពន្ធដៃថាស្អីបងឯងចាយើងអាចដឹងបានយើងអាចនិយាយបានណាកណិការចាចាបងអរគុណបាទបងបងនេះទេវិធីច្បាប់ឥឡូវអត់អីមិនដូចមុនទេឥឡូវនេះឲ្យតែមានពាក់ព័ន្ធមានមេតៃថាស្អីទាំងនេះគឺជាប់ពាក់អស់ដើម្បីតបំដល់ជូនទៅនេគាមីក្រូរៃគាត់ឯកជនឬបរតចឹងមនុស្សប្រភេទហ្នឹងប្រៀបអូនស្រីតែប្តីគាត់តើមានស្អីទៅណាខំបងលោកអស់អីបើជប់បានក៏ជប់ទៅអូនឯងពាក្យចាស់ថាខ្វះអីប្រុសពេញដៃស្អីពេញនគរហើយសប្តាហ៍នេះនំនៅមិនដល់គុំជាងមីលពីមុនមកឥឡូវនេះវាគុំពេកហើយមីលគាត់ទៅមីលតែនំឥឡូវនេះគេដល់វិញនឹងសងវិញនឹងគុំទៀតហើយកាលនេះកាចាបងចាចឹងគាត់ថាយើងអប់រំយុវជនឬយុវតីយើងជំនាន់ក្រោយដែលគាត់មិនទាន់បានឆ្លងកាត់ណាសូមឲ្យគាត់ល្អិតអន់ជាពិសេសស្ដាប់ ABC ពេលកម្មវិធីលោកគ្រូអាចារ្យ A កម្មវិធីកណិការកម្មវិធីបន្ទាប់មកបើនិយាយរួមជាពិសេសកម្មវិធីបងបូរាគាត់តែងតែដាស់តឿនគាត់តែងតែទទួលទូលមានអញ្ចឹងសូមឲ្យជាយានទៅស្ដាប់ ABC ទោះបីធ្វើការក៏ដោយដាក់ការតិចធ្វើផងដាប់ផងតែចំណុចហ្នឹងយើងទទួលយកបានយើងអាចជាគំរូឬមួយក៏យ៉ាងម៉េចអានោះជាការល្អមួយដែរកណិការណាចាអរគុណបងសម្រាប់ការតាមបងមិញបងស្រីមិញបើសិនជាឈប់បានឈប់ទៅហើយមិនដាក់ពាក្យបណ្ដឹងដាក់អីទៅ
ព្រោះឥឡូវវាងាយស្រួលទេអ្នកឯងមានទឹកខ្ញុំក៏មានទឹកដែរបើជាវាងក៏មានអ្នកធ្វើហង្សាឬក៏ក្រិតកម្មកើតឡើងអញ្ចឹងយើងត្រូវបោះឆ្នោតតាមពេលវេលាចូលរួមប៉ុណ្ណឹងកានិកាចាអរគុណច្រើនបងសម្រាប់ការចូលរួមចាចាអរគុណអ្នកបានចូលមកបច្ចៈបន្ថែមពាក់ព័ន្ធមួយរឿងម៉ូតូបាញ់មិញហ្នឹងខ្ញុំនៅតែមានអារម្មណ៍អត់អស់ចិត្តមួយស្ត្រីយើងពេលខ្លះគាត់គួរអាណិតណាបងប៉លីនគួរអាណិតមិនដល់ពេលដែលគាត់ធៀបការជាមួយនឹងបារម្ភម្នាក់គឺគាត់ហ៊ានលះបង់នៅជីវិតផ្ទាល់ខ្លួនមកខ្លួនឯងមួយហើយដល់ពេលមានប្តីគាត់ស្រឡាញ់ប្តីខ្លាំងរបៀបដល់ថ្នាក់ប្តីទីអីក៏បានទៅបីដឹងថាប្តីមានស្រីប្តីមកវិញគាត់ទៅប្រាប់ថាបងសន្យាបងឡើងឡើងតាក់តងជាមួយគេទៀតហើយឥឡូវឯងជួយទិញឡានឲ្យបងមួយបងរត់ស៊ីក្នុងខ្លួនអត់មានលុយទេណាបងប៉លីនរត់ទៅខ្ចីលុយគេរត់ទៅខ្ចីលុយរត់ទៅធនាគារដើម្បីយកលុយមកទិញឡានឲ្យប្តីឬជួនកាលប្តីថាឥឡូវបងកាយខ្លួនហើយតែបងត្រូវចេញទៅរត់ស៊ីនៅខាងក្រៅតែបងខ្វះទុនប្រពន្ធនេះឥឡូវប្រពន្ធសម្លាញ់ឯងជួយទៅខ្ចីអ្នកនេះខ្ចីអ្នកនោះហើយមកតថាមកប្រពន្ធអ្នកចេញណាចាមកតថាទេតែចូលទៅដល់ក្នុងបន្ទប់ឆាតទៅខ្ចីលុយគេឲ្យប្តីមែនត្រូវបងបងស្ត្រីគេថាការសម្លាញ់ណាវាត្រូវតែពោភ្ជាប់ជាមួយនឹងភាពឆ្លាតវៃកាលណាយើងស្រឡាញ់ងប់ពេកយើងនឹងបាត់បង់អីគ្រប់យ៉ាងគេថាចេះស្រឡាញ់ក៏ចេះបោះបង់ដូចគ្នាដែរចង់និយាយអញ្ចឹងត្រូវចេះទុកផ្លូវឲ្យខ្លួនឯងកុំទៅណាមកណាលេងទៅទាំងដល់ពេកអាហ្នឹងវាបញ្ហាពេលដែលកើតមានឡើងអាហ្នឹងខ្លួនយើងជាអ្នកខ្លួនឯងជាអ្នកទទួលខុសត្រូវខ្លួនឯងនឹងឯងមានអ្នកណាមកទទួលជំនួសយើងដល់រឿងចាអរគុណសុំសនួរពីខាងប្រិមត្តបើយើងអ្នកគាត់ផ្ញើចូលនៅក្នុងเพจសុំមកសួរតិចតាមពិតគាត់សួរតាមសាមញ្ញតែយើងសួរឲ្យគាត់អត់តន់គាត់ថាគាត់ហ្នឹងគឺចិត្តជាប់ពាក្យជាមួយនឹងមនុស្សស្រីម្នាក់ឯងព្រោះគាត់ថាគាត់ស្គាល់គ្នាបានក្នុងដងពេលស្គាល់គ្នាហ្នឹងគឺមួយឆ្នាំជាងហើយពួកគាត់ហ្នឹងក៏សម្រាប់ចាត់ថានឹងជាគូជីវិតមួយគ្នាអញ្ចឹងព្រោះគាត់ចិត្តជាប់ពាក្យហើយហើយស្រាប់តែខាងស្រីហ្នឹងដើរនិយាយថាធ្លាប់កេងនៅជាមួយនឹងគាត់ហ្នឹងម្ដងចាគាត់ថាទាំងតែគាត់ហ្នឹងគឺជាមនុស្សប្រុសហ្នឹងគាត់អត់បានដឹងអីអញ្ចឹងណាហើយដល់ពេលហើយអញ្ចឹងទៅគាត់ក៏បានសួរខាងស្រីថាម៉េចក៏ចាំបាច់ទៅដើរនិយាយប្រាប់គេអញ្ចឹងហើយខាងស្រីហ្នឹងថាគាត់ថានិយាយអញ្ចឹងវាអត់មានអីធម្មតាផងថានិយាយអញ្ចឹងគឺគ្រាន់តែចង់ឲ្យបងប្រុសនឹងស្រឡាញ់គាត់ជាងមុនចាហ្នឹងក៏ថាខាងស្រីឆ្លើយមកគាត់ឯងអញ្ចឹងណាគាត់សួរថាអូនឯងនិយាយអញ្ចឹងអូនឯងជាស្រីអូនអាចខ្មាស់គេទេអីអាចខ្លាចគេវាយតម្លៃថាយើងនឹងជាស្រីប្រភេទម៉េចប្រភេទម៉េចព្រោះគាត់ថាពេលដែលមានបញ្ហាអីទៅវាមិនមែនបញ្ហាខាងបងទេចាខាងប្រុសដូចគេនិយាយថាមាសទឹកដប់ទូបីយ៉ាងម៉េចក៏គេនៅតែទឹកដប់តែហើយមានបញ្ហាខាងស្រីហើយខាងស្រីក៏និយាយថាវាជារឿងធម្មតាអត់មានអីផងហើយឥឡូវហ្នឹងគាត់តាក់តងមកសួរថាវាមិនវិញចំពោះរឿងហ្នឹងហើយក៏ប្រាប់ថាសុកសុកដើរនិយាយប្រាប់គាត់ប្រាប់គេថាគាត់ហ្នឹងបានមកជ្រោះជ្រោះគ្នាម្ដងហើយតែគាត់ថាគាត់អត់ទាន់បានជាប់ពាក្យអត់ទាន់បានចាដល់ពេលអញ្ចឹងអស់និយាយតែខ្ញុំគិតថាប្រហែលជាខាងបងស្រីបងស្រីមើលទៅគាត់យុមែនដឹងមកខ្ញុំជួបតែខាងប្រុសអេបើយើងឆ្លាញ់គេដែរក៏មិនអីទេណោះធ្វើម៉េចគេលះបង់ដល់ប្រពន្ធហ្នឹងហើយម្នាក់ស្រីហ្នឹងគឺឆ្លាញ់ម្នាក់ប្រុសហ្នឹងខ្លាំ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 ងដល់ថ្នាក់ចង់គេចង់ចងគេជាប់ហ្មងហ្នឹងឯងចាំគាត់និយាយដែរថានិយាយពាក្យហ្នឹងដើម្បីខាងប្រុសហ្នឹងស្រឡាញ់គាត់ចាំថ្ងៃចង់ចងគេតែនឹងត្រៀមខ្លួននៅក្នុងការចូលស្ដីហ្មងទៅឲ្យចាស់ដឹងពេញភូមិទៅហើយវាទៅណាអត់ការចង់ប្រាប់ថាអ្នកណាស្ត្រីផ្សេងទៀតចង់មកអញ្ញាញ៉ៃកុំឲ្យសោះណាពួកនេះបោះខ្ញុំឯងហើយនៅជាមួយខ្ញុំឯងបោះឯងលក្ខណៈគាត់ស្ាយសិតហ្មងថាបោះគាត់ទេចាបងបងស្រឡាញ់គាត់ដែរមើលរៀបចំអីទៅណារៀបចំសំលុយអីជុំគ្នាទៅហើយរៀបចំពិធីអីទៅហើយណែនាំគ្នាទៅគ្នាអាចនឹងនៅក្មេងឬមួយក៏គ្នាចាស់ជ្រុលវាមានពីរប្រភេទណាមួយនៅក្មេងចាស់ជ្រុលអត់ពើគេចាស់ជ្រុលបានន័យថាលែងចង់មានវិបត្តិស្នេហាស្បែកសង្សារមួយខែពីរខែទៀតហើយចង់ខ្លាយជាកម្មសិទ្ធិរបស់ខ្លួនឯងហ្មងខ្ជិលធ្វើនឹងសង្សារខ្ជិលធ្វើជាសង្សារអញ្ចឹងគឺគាត់ដើរផ្សាយសិទ្ធិអញ្ចឹងហ្មងដើម្បីឲ្យខាងប្រុសប្រញាប់ចូលទៅដឹងគាត់នឹងមានករណីមួយទៀតគ្នានៅក្មេងគ្នាក៏ព្យាយាមនិយាយអញ្ចឹងទៅដើម្បីការពារតែជឿទៅថាមនុស្សស្រីនៅក្មេងកាន់តែអៀនហើយនឹងមិនហ៊ានប្រាប់បើទោះជាខ្លួនឯងបានធ្វើរឿងនឹងក៏ដោយចា៎ប៉ុន្តែកតិកាអត់ចង់និយាយអីច្រើនជាងនឹងទេព្រោះគណៈនេះអ្នកទាំងពីរកំពុងតែស្រឡាញ់គ្នាអញ្ចឹងចាត់គូកូនគេផងណាបងណាហើយព្យាយាមសំលុយអីទៅហើយជួយណែនាំគ្នាទៅវិញទៅមកទៅឬក៏ចិត្តទៅបងប្រុសអាចទៅនិយាយជាមួយនឹងម្ដាយពុកខាងស្រីទៅចាប្រាប់ទៅណែនាំគ្នាអញ្ចឹងទៅកុំឲ្យដើរនិយាយអញ្ចឹងទីមួយវាខូចកិត្តិយសខាងស្រីទេខាងប្រុសគេគ្មានផងប្រយោជន៍ទេអីគ
គេម៉ែឲ្យគេគេអត់ដឹងទេប្រាប់តែខាងស្រីនឹងបានហើយចាប្រាប់តែខាងស្រីថ្ងៃក្រោយនរណាកុំនិយាយចឹងទៀតប្រាប់ថាយើងស្រឡាញ់អីចឹងទៅណាបងដឹងវិធីនិយាយខ្លួនឯងឲ្យស្រឡាញ់គ្នានិយាយអីដែលបេះដូងបងប្រាប់មកបងនិយាយទៅអត់ចេះខុសទេណាបងណាមិនបាច់ស្ដាប់អ្នកណាប្រកបបងទេចាពីខាងបងតារាផៃក៏ចូលខមមិនក៏ប្រាប់ថានិយាយចឹងចង់ចង់ជើងប្រុសនឹងកុំឲ្យតរើថ្មីបងតារាផាន់ចាចាហើយពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាត្រាបាវ៉េតនេះចាហាក់កាយៀងហាក់កាយៀងមកចេះខ្ញុំអានអត់ចេញទេតែគាត់ថាមកមកហាក់លីយៀងចាចាណាតែគាត់សេះសອບជាប់ខាងមកពីខាងស្រីហ្នឹងគឺចង់ចាហាក់និយាយស្រុកមកគាត់ខ្លាចបាត់បងគេហើយហើយចាហ្នឹងចាហ្នឹងឯងគឺចឹងហ្នឹងឯងប្រិមិត្តចាពីបងត្រាបាវ៉េតខ្ញុំបងខ្ញុំចង់ដឹងរឿងលោកយាយដល់ណែហើយបងដល់ណែយាយដល់ស្អីចាឥឡូវចាំថ្ងៃសៅចាំតាមដានភាពបន្តរឿងលោកយាយព្រោះមានអីបន្ថែមពិសេសទៀតហ្នឹងហើយចានៅការសម្រាប់ចិត្តរបស់លោកយាយស្អីប្រិមិត្តចាំស្ដាប់ទាំងអស់គ្នាហ្នឹងហើយចាអរគុណតាពីខាងបងខាងបូដាអីនេះយ៉ាដាក៏បងយ៉ាដាហ្នឹងខ្ញុំអូយអូលីនអើយចាបងស្រីមែក៏ខំប្រាប់ថាគាត់ស្រឡាញ់គ្នាមិនសងសាគាត់គឺ2ឆ្នាំហើយប៉ុន្តែដល់ពេលគាត់គិតថាគាត់ដឹងនឹងតែភ្ជាប់ពាក្យមួយគ្នាចង់អីចឹងទៅដល់ពេលហើយសម្រាប់ប៉ាខាងប្រុសគេដឹងគាត់បែកខាងប្រុសគាត់របៀបថាគាត់ចង់លេងដៃដោះដៃយ៉ាងណាទៅគាត់តាមមកភ័ក្រមកប៉ាគាត់ទៅបាត់ទៅហើយបងស្រីហ្នឹងបងស្រីក៏ប្រាប់ថាគាត់ត្រូវធ្វើម៉េចបើគាត់នៅស្រឡាញ់គេហើយគាត់ចង់ដឹងពីរបៀបកាត់ចិត្តពីគេហ៎បងចាតោះកាត់ចិត្តរបៀបណាតើគួរកាន់ចិនកាន់ចិនកាន់ចិនបែបណាទៅធ្វើម៉េចធ្វើអស់ផ្លេចចាយើងចាដូចកណិការធ្លាប់និយាយអញ្ចឹងនេះជាអុយអំពូមានមីងមកកណិការតិចច្រឡំតែកណិការនិយាយតបឯងអីណាបើមានអីចូលរួមគឺតេមកភ្លាមចាតែតែមកលេខចូលមកចាចូល10 23 10 10 012 23 10 10 060 23 10 10យើងក៏មានផេកដែរឬមកកណិះនេះក៏កំពុងទស្សនាការឡាយក៏មានអីចូលរួមយើងយកខមមិនគាត់បាននិយាយក៏បានដែរហ្នឹងហើយបើអ្នកកំពុងស្ដាប់តាមអេបនៅក្រៅប្រទេសនិយាយទៅយើងសំណាងដែរយកដែរបានទៅបរទេសទេណាតែសលេងយើងបានដល់បរទេសហើយទេហូររំភើបតាមអេបយើងហ្នឹងហើយចាអរគុណតោះសួរតែកាត់ចិត្តមិនដេកធ្លាប់ប្រាប់ចឹងថាវាជាអូតូម៉ាទិកផ្លូវចិត្តអ្នកណាក៏ជួបរឿងហ្នឹងនេះសួរថាបើសិនជាកណិការមានរឿងហ្នឹងសួរថាទៅសួរទៅបំភ្លេចកើតអត់អត់បំភ្លេចកើតទៅណាបើយើងស្រឡាញ់អ្នកហ្នឹងខ្លាំងសំបីតែជីកផ្លូវដែលយើងធ្លាប់ជីកជាមួយអ្នកហ្នឹងក៏យើងនៅឃើញគេភ្លាមដែរសំបីតែទៅញ៉ាំអីនៅហាងដែលយើងធ្លាប់ញ៉ាំអីជាមួយអ្នកហ្នឹងក៏យើងនៅឃើញណាហ្នឹងបើសម្រាប់អ្នកខ្លាំងអ្នកខ្លះដែលគេមានស្នេហ៍ស្មោះដែលស្រឡាញ់ខ្លាំងណាចា៎តែបើអ្នកខ្លះគេអត់សូវគេគិតថាស្នេហ៍ហាវាគ្រឿងធម្មតាធម្មតាគេអត់មានតែខ្វល់ឈឺក្បាលរឿងហ្នឹងឯងប៉ុន្តែមានមួយដែលអាចជួយបញ្ចប់រឿងហ្នឹងបានរឿងបំភ្លេចគេហ្នឹងបានទីមួយអាចបកមករៀបគម្រោងការអនាគតដាក់ចិត្តឲ្យធ្ងន់លើគម្រោងការអនាគតហើយសួរខ្លួនឯងថាចង់ធ្វើអីចង់ធ្វើការចង់ធ្វើការកន្លែងហ្នឹងឲ្យវារីកចម្រើននៅចំណុចណាមួយដាក់ផែនការខ្លួនឯងមនុស្សបងប្អូននៅពេលដែលយើងរៀបផែនការឲ្យខ្លួនឯងយើងមានអារម្មណ៍ថាការងារច្រើនណាស់ដែលយើងត្រូវធ្វើមួយម៉ោងសម្រាប់យើងគឺវាលឿនខ្លាំងណាស់ភ្លេចខ្លួនយើងធ្វើអានេះអត់ទាន់ចប់ហើយវាត្រូវចូលទៅទូនីតិថ្មីមួយទៀតអញ្ចឹងយើងអត់មានពេលខូក្បាលណាតែគិតរឿងស្នេហាយើងអត់មានពេលណាមកទាញទូរស័ព្ទដៃមើលឯងជប់ឡើងដល់ផ្ទះ 8:09ធ្វើអីដល់ម៉ោងដេកបាត់អញ្ចឹងយើងដេកលក់ដែរស្រួលបំផុតព្រោះយើងហាត់ពីថ្ងៃមកហើយអញ្ចឹងវិធីមានតែមកពីអូនអត់តាន់បានរៀបគម្រោងផែនការសម្រាប់ខ្លួនឯងឬមួយក៏អញ្ចឹងទៅយើងប្រាកដចែកព្រោះបើសិនជាយើងចង់កាត់ចិត្តបំភ្លេចអ្នកណាម្នាក់អញ្ចឹងយើងផ្ដោតសំយើងកុំទៅកាត់រឿងដែលយើងចង់កាត់ចិត្តហ្នឹងកុំទៅខ្វល់សំខាន់យើងផ្ដោតសំខាន់នៅអីការងារចំពោះមុខរបស់យើងបងប្អូនមានការងារអូនផ្ដោតសំខាន់ទៅលើការងាររបស់បងប្អូនឬមួយក៏អីដែលអូនអាចគិតថាខរប្រាក់ចំណេញសម្រាប់ខ្លួនឯងបានហ្នឹងហើយទៅកាត់រឿងដែលមានប្រយោជន៍កុំទៅកាត់រឿងដែលអត់ប្រយោជន៍ដែលកាត់រឿងដែលអត់ប្រយោជន៍វាធ្វើឲ្យអូនឯងទៅពិបាកចិត្តចំហ៊ានដំបូងច្រើនចាជំហានដំបូងគឺកុំកាន់ទូរស័ព្ទដៃញឹកពេកបើយើងពិបាកបំភ្លេចគេរបស់ដែលគេ3ខែបើស្រឡាញ់គ្នាខ្លាំងមានអនុស្សាវរីយ៍ច្រើន3ខែហ្នឹងគឺវាញ៉ៃញ៉ៃខ្លាំងតែបើសិនជាស្រឡាញ់គ្នាបានថាថាមួយខែណាមិនមែន3ថ្ងៃធ្វើបានទេវាមួយខែហើយព្យាយាមធ្វើខ្លួនឯងឲ្យរវល់ជាមួយនឹងគោលដៅជីវិតហើយនឹងការរកស៊ីឬការធ្វើការរបស់យើងធ្វើមិនឲ្យមួយថ្ងៃពីមួយម៉ោងអត់មានពេលកាន់ទូរស័ព្ទឆាត Facebook អត់មានពេលឆែក Facebook ទេមានតែពេលឆែក
Google, YouTube ដើម្បីស្វែងរកចំណេះដឹងថ្មីថ្មីខ្ញុំប៉ັດជាអត់ចង់ឲ្យយុវវ័យទាំងអស់មកប្តេជ្ញាក្នុងរឿងស្នេហាតទៅទៀតទេព្រោះនៅពេលដែលអ្នកទាំងអស់គ្នាបើកខ្លួនឯងចេញពីរឿងស្នេហាហើយមកមើលពិភពខាងក្រៅចំហៀងខាងនេះគេរស់ស៊ីចំហៀងខាងនេះគេធ្វើការចំហៀងខាងនេះគេធ្វើអានេះចំហៀងខាងនោះគេធ្វើអានោះយើងនឹងមានអារម្មណ៍ថាតើខ្ញុំកំពុងធ្វើអីហើយនៅកន្លែងណាហើយតែភ្នែកត្រាំតែភ្នែកមែនចា៎ហើយខ្ញុំបានវិវត្តខ្លួនទៅដល់ពួកគេនៅក្នុងខណៈពេលដែលពួកគេកាន់លុយទាំងម៉ឺនក្នុងដៃហើយក្នុងខណៈពេលដែលខ្ញុំកំពុងតែឈួតរឿងស្នេហាចា៎បានអីមកវិញអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាຕົកស្នេហា3ដូចជាហ្គេមបើស្នេហានឹងវាបានផលយើងក៏បន្តលេងទៅមុខទៀតតែកុំលេងបែបងប់ងល់តែបើស្នេហានឹងវាអត់បានផលហើយវាអត់ចម្រើនសម្រាប់ខ្លួនឯងទេដកខ្លួនចេញឲ្យលឿនបំផុតហើយទៅសាងអនាគតជាមួយនឹងគោលដៅអនាគតវិញហើយចង់ថាប្រទេសកំពុងតែសមាហរណកម្មអាស៊ានត្រូវការអ្នកចេះដឹងត្រូវការអ្នកជំនាញបើមិនរៀនចាប់បរិញ្ញាបត្របើមិនរៀនចាប់ទី12ឲ្យមានជំនាញមកច្បាស់មកលាស់មកបកាយកសិកម្មទៅធ្វើកសិកម្មទៅស្កេននៅខាងក្រោយផ្ទះយើងអាចធ្វើអីបានអាចធ្វើតំណាំអីបានបកាយចិញ្ចឹមសត្វទៅរៀបវិធីនៅក្នុងការចិញ្ចឹមសត្វបកាយលក់ដូររៀបវិធីនៅក្នុងការលក់ដូរដើម្បីអីឲ្យយើងដើរតន់ជាមួយនឹងសង្គមដែលកំពុងតែអភិវឌ្ឍប្រទេសកម្ពុជាកំពុងអភិវឌ្ឍខ្លាំងខណៈនេះ GDP ប្រជាពលរដ្ឋក៏ខ្លាំងចំណូលប្រជាពលរដ្ឋក៏ខ្លាំងដែរបើយើងនៅត្រាំត្រែងជាមួយនឹងរឿងស្នេហាទៀតដើរអត់តន់គេទេចា៎អរគុណអីចាសុំខមមិនមួយសិនហើយចាយើងខមមិនប្រេមិនសិនពីបងកញ្ញារានីក៏ថាវិធីកាត់ចិត្តគឺរកអ្នកថ្មីព្យាយាមនៅជាមួយនឹងមិត្តភ័ក្តិនិងមនុស្សជុំវិញខ្លួនធ្វើការបន្លប់ហើយស្ដាប់ចម្រៀងសប្បាយៗកុំស្ដាប់បទចម្រៀងណាដែលសែតចាអរគុណហើយថ្ងៃចាថ្ងៃបើយកសម្រាប់ត្រាំតាមបើចាថ្ងៃនេះដល់ច្បល់បងតារាផៃនេះក៏តារាផៃក៏ចូលខមមិនក៏ប្រហែលថាខ្ញុំក៏ធ្លាប់ឈឺចាប់ដែរយ៉ាងយូរ3ខែអាចគេបានយូរ3ខែបងអាចតែក្នុងរំលងពេលឈឺចាប់តែមួយថ្ងៃក៏យូរដែរមែនទេសបើមិនតែ3ខែចូលតាសារអ្នកជិះចាប់រិះតែចាប់ឡើងពីនេះទៅបានហើយចេះអូយចាអរគុណពីកម្មវិធីសម្រាប់ញ៉ាំសម្រាប់មើលផ្លែសិនយើងមកមែនទេសិបើចាយើងលក់កណិការចាយើងចូលរួមរួចហើយចាកណិការគ្រាន់តែរៀនពីបទពិសោធន៍របស់អ្នកដតៃទេតែគាត់ពីអ្នកនេះគាត់យកខ្លួនឯងទៅពិសោធន៍ស្ដាយស្ដាយចាយើងលក់សាប៊ូលក់សាប៊ូអត់តែញ៉ាំបើកឲ្យហ្នឹងហើយនោះអីខ្ញុំមិនបើកឲ្យទេចង់និយាយថាចែកសាប៊ូចេញរូបរាងថ្មីប្រហែលនេះស្ដាប់ខ្ញុំឃើញខ្ញុំឆ្លាតហ្មងនិយាយមែនតើព្រោះមានមួយកណិការម្នាក់គាត់ធ្វើការនៅសាលារៀនណាហើយដល់ពេលគាត់មិនត្រូវធម្មតាថាខ្លាំងទៅរក់កន្លែងថែតមក្មេងអញ្ចឹងគេមិនត្រូវការសាប៊ូដោះខ្លួនឯងក្មេងអញ្ចឹងហ៎គាត់តែញយកទៅគាត់ឲ្យកណិការបកសំបកផ្លាស្ទិកចោលទាំងអស់គាត់តែញម្ដង50ដុំគាត់បកសំបកផ្លាស្ទិកចេញទាំងហ្នឹងអត់ដឹងទេតែកាពេចចាហើយបកទាំងអស់គាត់យកតែសបផ្លាស្ទិកខាងក្នុងជាមួយនឹងសាប៊ូដើម្បីការពារតែប៉ុណ្្នឹងបកលើខាងក្រៅទាំងអស់ដល់ពេលឃើញរូបរាងនេះមកខ្ញុំដឹងតែគាត់ស្រឡាញ់ហ្មងយកគាត់យកទៅជាសែតហ្មងទីគាត់តែញ10 50ដុំគាត់ដាក់ហ្នឹងតែ4ដុំតែ5ដុំចាំទីមកគឺបានហើយអូខេហើយហើយអត់មានប្រាក់រឿងផ្លាស្ទិកអីញ៉ាយៗទេព្រោះខាងក្រៅនេះសបពីក្រដាសសុទ្ធហើយមួយដុំហ្នឹងគឺ10ដុំពេញហ្មងនេះមួយដុំធំហ្នឹងគឺមាន10ដាក់មកប៉ាវា10ដុំអូ my god ចាអូយលក់ដុំដុំ10ដុំហ្នឹងតោះបាច់កណាមកប្រាប់មាន10ដុំទូចក្នុងហ្នឹងប្រែមិនស្ដាប់ណាសំខាន់អ្នកខ្ចូលដោះខ្អែលដោះសាប៊ូដុនតានិយាយមែនហ្មងបាច់ហត់នៅក្នុងការតកួតខលគឺវាចេញមកឯងចង់អាខ្អែលនៅធ្លាក់ស្ទះក្នុងរុនញើសប៉ុណ្ណាក៏វាចេញមកដែរចាមិត10ដុំហ្នឹងតម្លៃ50000សេវាកម្មដឹកជូនហ្វ្រីតាលេខទូរស័ព្ទកណិការគឺ097 37 2000ចាតែតើមកលេខប៉ូលីនក៏មានសេវាកម្មដឹកជូនដែរហើយតែគ្រួយស្រស់យើងក៏ចូលមកថ្មីដូចគ្នាដែរចាអញ្ចឹងលោកអ្នកដែលគាត់ត្រូវការកម្មងទិញតែតើមកលេខប៉ូលីនក៏មានសេវាកម្មដឹកជូនតែតើមកលេខ088 32 42 624 088 32 42 624ពីកម្មវិធីសម្ញ្ញាសម្រាប់មើលផ្លែសិន